សម្ដេចជោនសែនប្រកាសថាកូវីដ -19 ប្រភេទអូមីក្រុងបំលែងខ្លួនថ្មីរេចរាលដាលពីភ្នំពេញទៅតាមបណ្ដាខេត្តហើយនៅក្នុងសារសម្លេងពិសេសជូនជនរួមជាតិនៅពេលប្រលប់ថ្ងៃទី13ខកក្កដានេះសម្ដេចជោនសែនបានប្រកាសថាកូវីដ -19 ប្រភេទអូមីក្រុងបំលែងខ្លួនថ្មីដែលឆ្លងរេចរាលដាលយ៉ាងលឿនជាងមុនពេលនេះបានឆ្លងរេចរាលដាលចេញពីភ្នំពេញទៅតាមបណ្ដាខេត្តនានាហើយទោះជា มันមានចំនួនច្រើនប៉ុន្តែសម្ដេចថានេះជាការព្រួយបារម្ភដោយយើងរកឃើញជាបន្តបន្ទាប់ទៅតាមការធ្វើតេស្តដោយម៉ាស៊ីន PCR និងតាមការធ្វើតេស្តរហ័សសម្ដេចធិជក៏បានបញ្លើកឡើងទៀតថាពេលនេះទោះបីជារីរដ្ឋថាភិบาลມັນបានបិទប្រទេសឡើងវិញក៏ដោយតែពលរដ្ឋយើងត្រូវតែវិលទៅរកវិធីនាកាការពារ COVID តាមរយៈ3កុំនិង3ការពារឡើងវិញព្រោះ ការឆ្លងរីរាយដាលនៃ COVID-19 ប្រភេទអូមីក្រុងបំលែងខ្លួនថ្មីនេះមានទំហំកាន់តែធំទៅធំទៅដោយឆ្លងលឿនហើយនឹងរហ័សនិងឆ្លងមន្តរើសមកឡើយដូចនេះស្រ្តីតៃយកចិត្តទុកដាក់នៅតាមសាលារៀនតាមโรงចាក់សារាគ្រឹះនិងតាមផ្សារជីដើម នៅក្នុងនោះសម្ដេចឯកជួរក៏បានប្រកាសដោយទទូចអំពីវានិយោហើយអំពីវានិយោទៀតសូមឲ្យពលរដ្ឋយើងទៅចាក់វ៉ាសាំងដុសជំរុញដុសទី3ទី4ទី5ព្រោះ មានតៃវៈសាំងទីដែលជាវិធីល្អដើម្បីការពៀមិនអោយឆ្លងហើយបើឆ្លងក៏វៈសាំងការពៀមិនអោយឈឺធ្ងន់និងឈានដល់ការស្លាប់នោះទីសម្តេចជួនសាំងក៏បានកត់សម្គាល់ថាមកទល់នៅពេលនេះចំនួនអ្នកចាក់វៈសាំងដោះជំរុញទី3នៅតែមានចំនួនតិចណាស់ឡើយនៅក្នុងនោះមានតែ4លានអ្នកដែលត្រូវទៅចាក់ដោះទី3 បងប្អូនសូមជម្រាបសួរបងប្អូនតើតើមានសិនហើយបងប្អូនដែលមិនទាន់បានចុះ Subscribe សូមចុះ Subscribe ដើម្បីទ поба នៅប៉ុនមានផ្សេងៗបងសូមអរគុណនិងសូមគោរពរី